សូមជូននឹងកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនាផ្សាយប្រចាំថ្ងៃសៅរ៍11រោចមានបន្ទទី11ខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2024ក្នុងរដូវកាន់មានបិណ្ឌភ្ជុំបិណ្ឌចាប់ពីថ្ងៃ100ខែភទ្របទមានបិណ្ឌទី1ត្រូវនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2024នេះតទៅកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនាបានលើកយកនៅបទបរាភវសូត្រក្នុងមួយថ្ងៃមួយគាថាមួយថ្ងៃមួយគាថាដែលស្វាធ្យាយដោយសាមណនិស្សិតវត្តរពាំងឈូកសសរ108មកចាក់ផ្សាយប្រកេតជូនពុទ្ធបរិស័ទស្ដាប់ពិចារណាអាស្រ័យហេតុនេះសូមអរាធនានិមន្តនិងអញ្ជើញតាមដានព្រះសម្ដាប់និងស្ដាប់ដូចតទៅPara
ចាំស្ដែងវេនាណេអែងព្រោះឯងដល់ឆ្នោក្ដីវេនាណេបារំសំគ្រូកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនារៀបចំឡើងដោយព្រះឧត្តមកិច្ចណូវ៉ានីឥន្ទសៈបញ្ញាតែជាបានលើកយកដល់កម្រងផ្សាយសំឡេងព្រះត្រៃបិដកខ្មែរដែលមានការទទួលស្គាល់ដឹកចុះបញ្ជីការជាផ្លូវការនៅក្រសួងធម្មការនិងសាសនាជាតិនៃព្រះរាជាណាចក្រកម្ពុជាយកមកចាក់ផ្សាយប្រកាសជូនសិក្ខាកាមកុលបុត្រដើម្បីសិក្សាព្រះសណ្ដាប់និងស្ដាប់រយៈពេលជាង15ឆ្នាំកន្លងមកហើយព្រះបង្គំសូមក្រាបព្រះបាសកាថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាទុកស្មើដោយជីវិតសពសពកាលសូមនមស្ការថ្វាយបង្គំនិងចម្រើនពរចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតិព្រះធម៌ជាអ្នកស្ដាប់នៅទូទាំងសកលលោកទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់ជាបន្តទៅទៀតនេះសូមអរាធនានិមន្តនិងអញ្ជើញពុទ្ធបរិស័ទទាំងឡាយមកតាមដានសិក្សាព្រះសម្ដាប់និងស្ដាប់ក្នុងកម្មវិធីសិក្សានៅព្រះគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដោយមានខ្លឹមសារទាំងស្រុងខាងក្រោមនេះកម្មវិធីផ្សាយសម្លេងព្រះពុទ្ធសាសនាជាបឋមនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពមានកតញ្ញូបាននាំយកមកចាក់ផ្សាយប្រគេនជូននៅកម្រងខ្សែសំឡេង DVD MP3 Stereo ព្រះត្រៃបិដកខ្មែរវល់ទី1ដែលរៀបចំចងក្រងឡើងដោយខ្ញុំព្រះករុណាអាត្មាភាពប្រាំថតក្នុងឆ្នាំនៃពុទ្ធសករាជ2553ចប់សពគ្រប់ក្នុងឆ្នាំពុទ្ធសករាជ2555ព្រះវស្សា
កំរងខ្សែសំឡេង DVD MP3 Stereo ព្រះតៃបិដកខ្មែរវល់ទី1នេះទូព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពបានធ្វើការចាក់និងចែកផ្សាយទៅទូទាំងសកលលោកទាំងមូលតាំងពីក្នុងកំឡុងឆ្នាំនៃពុទ្ធសករាជ2555ព្រះវស្សាមកម្ល៉េះកំរងខ្សែសំឡេង DVD MP3 Stereo ព្រះត្រៃបិដកខ្មែរនេះគឺទូព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពបានអានថតទៅតាមច្បាប់ដើមទាំងស្រុងដោយគ្មានការបញ្ចេញបញ្ចូលបកស្រាយវេកញែកអត្ថាធិប្បាយឲ្យឃ្លាតចាស់អំពីតួអក្សរជាច្បាប់ដើមក្នុងព្រះត្រៃបិដកខ្មែរសូម្បីតែមួយតួអក្សរសោះឡើយអាស្រ័យដោយបានពុទ្ធរដិកាទូលថ្វាយនិងជម្រាបជូនខាងលើនេះសូមពុទ្ធបរិស័ទជាសិក្ខាកាមកុលបុត្រនៅទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលនិមន្តនិងអញ្ជើញតាមដានសិក្សានិងសម្ដាប់ជាមួយនឹងនីតិនេះដូចតទៅខ្ញុំព្រះករុណាអាត្មាភាពព្រះឧត្តមកិច្ចនូវនីអន្តសបញ្ញាម្ចាស់ខ្សែសំឡេងព្រះត្រៃបិដកខ្មែរវល1វល2និងវល3ក្នុងគណៈនេះសូមអរាធនាជាងនិមន្តអញ្ជើញសម្ដេចព្រះរាជាគណៈឋានានុក្រមព្រះថេរានុថេរៈគ្រប់ព្រះអង្គពុទ្ធបរិស័ទនៅទូទាំងព្រះរាជាណាចក្រកម្ពុជាក៏ដូចជានៅបណ្ដាប្រទេសនានាឯនេះសមុទ្រជាទីរាប់អានដ៏ជ្រាលជ្រៅជាបន្តទៅទៀតសូមអរាធនាជាងនិមន្តនឹងអញ្ជើញមកតាមដានសិក្សានិងសម្ដាប់ជាមួយនឹងខ្សែសំឡេងព្រះត្រៃបិដកបាលីសេចក្តីប្រែជាភាសាខ្មែរសុតន្ត13ដកខុទ្ទកនិកាយបដិសម្ភិទាមតតយភាកក្នុងខ្សែបិដកលេខ71បិដកលេខ71នេះខ្ញុំព្រះករុណាអាត្មាភាពបានប្រាប់ថតនៅក្នុងថ្ងៃ14កើតខែផល្គុនឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី14ខែមីនាឆ្នាំ2014នមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈតពលេខ1ភាសាខ្មែរសតន13ដកខុទ្ទកនិកាយបរិសម្ភិទាមតតយភាកខ្សែរឿងទី1មហាវគ្គមន្ទបយកថាមនីភិក្ខុទាំងឡាយកាលព្រះសាស្តាគង់នៅក្នុងទីចម្ពោះមុខព្រមិចារយៈនេះថ្លាគួរក្រែបផឹកកាលព្រះសាស្តាគង់នៅក្នុងទីចម្ពោះមុខសភាពថ្លាមាន3យ៉ាងគឺទេសនាថ្លា1អ្នកទទួលថ្លា1ព្រមិចារយៈថ្លា1ខណ្ឌទេសនាថ្លាតើដោយម្ដេចខណ្ឌការប្រាប់ការសម្ដែងការបញ្ញត្តិការតាំងទុកការបើកការវែកញែកការធ្វើអរិយនៅអរិយសច្ចៈ4ការប្រាប់ការសម្ដែងការបញ្ញត្តិការតាំងទុកការបើកការវែកញែកការធ្វើអរិយនៅសតបដ្ឋាន4បេពាក្យថាបេនេះខ្ញុំប្រកាសធ្លាប់បានពន្យល់ប្រាប់គ្រប់ភាគហើយថាចំនួនឲ្យពាក្យថាលក្ខមានន័យដូចគ្នានៅសម្មបទាន4អធិបាទ4ឥន្ទ្រី5ពលៈ5ពុជាង្គៈ7អរិយមគ្គមានអង្គ8នេះទេសនាថ្លាខណ្ឌអ្នកទទួលថ្លាតើដោយម្ដេចខណ្ឌពួកភិក្ខុភិក្ខុនៃឧបាសកឧបាសិកាទេវតានិងមនុស្សឬពួកជនដទៃណាមួយជាអ្នកដឹងនេះអ្នកទទួលថ្លាខណ្ឌទំព័រលេខ2សតន្ត13ដកខុទ្ទកនិកាយបរិសម្ភិទាមគ្គព្រមចរិយាថ្លាតើដោយម្ដេចខណ្ឌ
អរិយមគ្គមានអង្គ8នេះឯងខណ្ឌដោយម្ដេចខ្លះខណ្ឌគឺសមាទិដ្ឋិសមាសង្កបៈសមាវាចាសមាកម្មន្តៈសមាអាជីវៈសមាវាយាមៈសមាសតិសមាសមាធិនេះព្រមចរិយៈថ្លាខណ្ឌសារឿងទី2សទ្ធន្ត្រីថ្លាដោយការជឿសុខអសទ្ធិយៈវង្កចោការមិនជឿបិទ្ធជាកកល្អបុគ្គលលះចោលនៅអសទ្ធិយៈជាកកល្អហើយត្រេកផឹកនៅធម្មជាតិដ៏ថ្លាដោយការជឿសុខរបស់សទ្ធន្ត្រីពាក្យបញ្ចូលថ្មីដោយព្រមចរិយៈណាបិទ្ធនេះហេតុនោះវង្កចោព្រមចរិយៈនោះបិទ្ធឈ្មោះថាថ្លាគួរក្រេបផឹកវិរិយន្ត្រីថ្លាដោយការផ្គងឡើងកោសច្ចៈជាកកល្អបុគ្គលលះចោលនៅកោសច្ចៈជាកកល្អហើយក្រេបផឹកនៅធម្មជាតិដ៏ថ្លាដោយការផ្គងឡើងរបស់វិរិយន្ត្រីពាក្យបញ្ចូលថ្មីដោយព្រមចរិយៈណាបិទ្ធហេតុនោះវង្កចោព្រមចរិយៈនោះបិទ្ធឈ្មោះថាថ្លាគួរក្រេបផឹកសតន្ត្រីថ្លាដោយការប្រុងប្រមាទៈជាកកល្អបុគ្គលលះចោលនៅប្រមាទៈជាកកល្អហើយក្រេបផឹកនៅធម្មជាតិដ៏ថ្លាដោយការប្រុងរបស់សតន្ត្រីវង្កចោដោយព្រមចរិយៈណាបាត់ហេតុនោះវង្កចោព្រមចរិយៈនោះបាត់ឈ្មោះថាថ្លាគួរក្រេបផឹកសមាធិន្ត្រីថ្លាដោយការមិនរាយមាយឧទ្ធច្ចៈជាកកល្អបុគ្គលលះចោលនៅឧទ្ធច្ចៈជាកកល្អហើយត្រេកផឹកនៅធម្មជាតិដ៏ថ្លាដោយការមិនរីមាយរបស់សមាធិន្ត្រីពាក្យបញ្ចូលថ្មីដោយព្រមចរិយៈណាបិទ្ធហេតុនោះវង្កចោបើកបិទ្ធព្រមចរិយៈនោះឈ្មោះថាថ្លាគួរក្រេកផឹកតពលេខ3មហាវគ្គមានដពយកថាបញ្ញន្ត្រីថ្លាដោយការឃើញអវិជ្ជាជាកកល្អបុគ្គលលះចោលនៅអវិជ្ជាជាកកល្អហើយត្រេកផឹកនៅធម្មជាតិដ៏ថ្លាដោយការឃើញរបស់បញ្ញន្ត្រីពាក្យបញ្ចូលថ្មីដោយព្រមចរិយៈណាបាត់ហេតុនោះវង្កចោបើកបាត់ព្រមចរិយៈនោះឈ្មោះថាថ្លាគួរក្រេបផឹកសទ្ធាពលៈថ្លាដោយការមិនញាប់ញ័រព្រោះការមិនជឿការមិនជឿជាកកល្អបុគ្គលលះចោលនៅការមិនជឿជាកកល្អហើយក្រេបផឹកនៅធម្មជាតិដ៏ថ្លាដោយការមិនញាប់ញ័រព្រោះធម្មជាតិមិនជឿរបស់សទ្ធាពលៈវង្កចោដោយព្រមចរិយៈណាបិទ្ធហេតុនោះវង្កចោបើកបិទ្ធព្រមចរិយៈនោះឈ្មោះថាថ្លាគួរក្រេបផឹកវិរិយៈពលៈថ្លាដោយការមិនយកញយព្រោះសេចក្តីខ្ជិលសេចក្តីខ្ជិលជាកកល្អបុគ្គលលះចោលនៅសេចក្តីខ្ជិលជាកកល្អហើយក្រេបផឹកនៅធម្មជាតិដ៏ថ្លាដោយការមិនយកញយព្រោះសេចក្តីខ្ជិលរបស់វិរិយៈពលៈវង្កចោដោយព្រមចរិយៈណាបិទ្ធហេតុនោះវង្កចោបើកបិទ្ធព្រមចរិយៈនោះឈ្មោះថាថ្លាគួរក្រេបផឹកសតិពលៈថ្លាដោយការមិនញាប់ញ័រព្រោះប្រមាទៈប្រមាទៈជាកកល្អបុគ្គលលះចោលនៅប្រមាទៈជាកកល្អហើយក្រេបផឹកនៅធម្មជាតិដ៏ថ្លាដោយការមិនញាប់ញ័រព្រោះប្រមាទៈរបស់សតិពលៈវង្កចោដោយព្រមចរិយៈណាបិទ្ធហេតុនោះវង្កចោបើកបិទ្ធព្រមចរិយៈនោះឈ្មោះថាថ្លាគួរក្រេបផឹកតពលេខ4សតន្ត្រ3ដកខតកនិកាយបដិសੰភិទាមៈសមាធិពលៈថ្លាដោយការមិនយប់ញ័រព្រោះឧទ្ធច្ចៈឧទ្ធច្ចៈជាកកល្អបុគ្គលលះចោលនឹងឧទ្ធច្ចៈជាកកល្អហើយក្រេបផឹកនៅធម្មជាតិដ៏ថ្លា
ដោយការមិនយកយកព្រះឧទ្ធចៈរបស់សមាធិពលៈវងកញ្ចក់ដោយព្រហ្មចរិយៈណាបើហេតុនោះវងកញ្ចក់បើបិទព្រហ្មចរិយៈនោះឈ្មោះថាថ្លាគួរក្រែផឹកបញ្ញាពលៈថ្លាដោយការមិនយកយកព្រោះអវិជ្ជាអវិជ្ជាជាកកល្អបុគ្គលលះចោលនឹងអវិជ្ជាជាកកល្អហើយក្រែផឹកនឹងធម្មជាតិដ៏ថ្លាដោយការមិនយកយកព្រោះអវិជ្ជារបស់បញ្ញាពលៈវងកញ្ចក់ដោយព្រហ្មចរិយៈណាបាត់ហេតុនោះវងកញ្ចក់ព្រហ្មចរិយៈនោះបាត់ឈ្មោះថាថ្លាគូក្រែផឹកសតិសម្ពុជាកៈថ្លាដោយការប្រងប្រមាទៈជាកកល្អបុគ្គលលះចោលនៅប្រមាទៈជាកកល្អហើយក្រែផឹកនៅធម្មជាតិដ៏ថ្លាដោយការប្រងរបស់សតិសម្ពុជាកៈវងកញ្ចក់ដោយព្រហ្មចរិយៈណាបាត់ហេតុនោះវងកញ្ចក់ព្រហ្មចរិយៈនោះបាត់ឈ្មោះថាថ្លាគូក្រែផឹកធម្មវិជ្ជាសម្ពុឆង្កៈថ្លាដោយការជ្រើសរើសធម៌អវិជ្ជាជាកកល្អបុគ្គលដែលចោលនៅអវិជ្ជាជាកកល្អហើយក្រែផឹកនៅធម្មជាតិដ៏ថ្លាដោយការជ្រើសរើសរបស់ធម្មវិជ្ជាសម្ពុឆង្កៈពាក្យបញ្ចូលថ្មីដោយព្រហ្មចរិយៈណាបាត់ហេតុនោះវងកញ្ចក់បើបាត់ព្រហ្មចរិយៈដូចឈ្មោះថាថ្លាគូក្រែផឹកក្នុងបិដកប៉ុន្មានទំព័រខាងដើមនេះឲ្យតែពាក្យថាព្រហ្មចរិយៈណាគឺជាពាក្យដាក់ក្នុងវងក្រចកទាំងអស់ឬក៏ថាព្រហ្មចរិយៈនោះក៏សុទ្ធតែជាពាក្យដាក់ក្នុងវងក្រចកបើបិដទាំងអស់ខ្ញុំប្រកាសថាអាត្មាមកដល់ត្រង់នេះមិនចាំបាច់ប្រាប់ថាវងក្រចកបើនឹងបិដទៀតទេកុំឲ្យអខានសេចក្តីបន្តសាច់រឿងទំព័រលេខ5មហាវគ្គមានដបិយកថាវិរិយៈសម្ពុជាកៈថ្លាដោយការកងដើរសេចក្តីខ្ជិលជាកកល្អបុគ្គលលះចោលនៅសេចក្តីខ្ជិលជាកកល្អហើយក្រែផឹកនៅធម្មជាតិដ៏ថ្លាដោយការកងដើររបស់វិរិយៈសម្ពុជាកៈដោយព្រហ្មចរិយៈណាហេតុនោះព្រហ្មចរិយៈនោះឈ្មោះថាថ្លាគួរក្រែផឹកបីទៅសម្ពុជាកៈថ្លាដោយការផ្សាយសេចក្តីក្តៅក្រហាយជាកកល្អបុគ្គលលះចោលនៅសេចក្តីក្តៅក្រហាយជាកកល្អហើយក្រែផឹកនៅធម្មជាតិដ៏ថ្លាដោយការផ្សាយរបស់បិតិសម្ពុឆង្កៈដោយព្រហ្មចរិយៈណាហេតុនោះព្រហ្មចរិយៈនោះឈ្មោះថាថ្លាគួរក្រែផឹកបាសតិសម្ពុឆង្កៈថ្លាដោយការស្ងប់រងប់ធម្មជាតិជាទីតាំងនៃសេចក្តីអាក្រក់ជាកកល្អបុគ្គលលះចោលនៅធម្មជាតិជាទីតាំងនៃសេចក្តីអាក្រក់ជាកកល្អហើយក្រែផឹកនៅធម្មជាតិដ៏ថ្លាដោយការស្ងប់របស់បាសតិសម្ពុឆង្កៈដោយព្រហ្មចរិយៈណាហេតុនោះព្រហ្មចរិយៈនោះឈ្មោះថាថ្លាគូក្រែផឹកសមាធិសម្ពុឆង្កៈថ្លាដោយការមិនរីមាយឧទ្ធច្ចៈជាកកល្អបុគ្គលដែលចោលនៅឧទ្ធច្ចៈជាកកល្អហើយក្រែផឹកនៅធម្មជាតិដ៏ថ្លាដោយការមិនរីមាយរបស់សមាធិសម្ពុឆង្កៈដោយព្រហ្មចរិយៈណាហេតុនោះព្រហ្មចរិយៈនោះឈ្មោះថាថ្លាគូក្រែផឹកទពលេខ6សុតន្តបិដកខុទ្ទកនិកាយបដិសម្ភិទាមគ្គតតិយភាបិដកខ្មែរខ្សែទី71ឧបេខាសម្ពុឆង្កៈថ្លាដោយការរំពឹងការមិនរំពឹងជាកកល្អបុគ្គលលះចោលនៅការមិនរំពឹងជាកកល្អហើយក្រែផឹកនៅធម្មជាតិដ៏ថ្លាដោយការរំពឹងរបស់ឧបេខាសម្ពុឆង្កៈដោយព្រហ្មចរិយៈណាហេតុនោះព្រហ្មចរិយៈនោះឈ្មោះថាថ្លាគូក្រែផឹកសមាទិដ្ឋិថ្លាដោយការឃើញមជ្ឈាទិដ្ឋិជាកកល្អ
បកគលលះចោលនៅមជ្ឈាតថេជាកកល្អហើយត្រេកផឹកនៅធម្មជាតិដ៏ថ្លាដោយការឃើញរបស់សមាតថេដោយព្រមចារ្យណាហេតុនោះព្រមចារ្យនោះឈ្មោះថាថ្លាគូត្រេកផឹកសមាសង្កបៈថ្លាដោយការលើកចិត្តឡើងងួនកញ្ចក់កាន់អារម្មណ៍បាត់មជ្ឈាសង្កបៈជាកកល្អបកគលលះចោលនៅមជ្ឈាសង្កបៈជាកកល្អហើយត្រេកផឹកនៅធម្មជាតិដ៏ថ្លាដោយការលើកចិត្តឡើងរបស់សមាសង្កបៈដោយព្រមចារ្យណាហេតុនោះព្រមចារ្យនោះឈ្មោះថាថ្លាគូត្រេកផឹកសមាវាចាថ្លាដោយការកំណត់មជ្ឈាវាចាជាកកល្អបកគលលះចោលនៅមជ្ឈាវាចាជាកកល្អហើយត្រេកផឹកនៅធម្មជាតិដ៏ថ្លាដោយការកំណត់របស់សមាវាចាដោយព្រមចារ្យណាហេតុនោះព្រមចារ្យនោះឈ្មោះថាថ្លាគូត្រេកផឹកតពលេខ7មហាវគ្គមានលបិយកថាសមាកម្មន្តៈថ្លាដោយការកថាខ្នៃមជ្ឈាកម្មន្តៈជាកកល្អបុគ្គលលះចោលនៅមជ្ឈាកម្មន្តៈជាកកល្អហើយក្រេបផឹកនៅធម្មជាតិដ៏ថ្លាដោយការកថាខ្នៃរបស់សមាកម្មន្តៈដោយព្រមចារ្យណាហេតុនោះព្រមចារ្យនោះឈ្មោះថាថ្លាគួរក្រេបផឹកសមាអាជីវៈគណៈកម្មការសាងសង់ក្នុងពុទ្ធមណ្ឌលវត្តត្រពាំងឈូកសសរ108សង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសូមប្រកាសប្រកាសនិងជម្រាបជូនព័ត៌មានចំពោះមហាពុទ្ធបរិស័ទញោមញាតិធរនៅគ្រប់ខេត្តក្រុងនិងរាជធានីក្នុងព្រះរាជាណាចក្រកម្ពុជាសូមព្រះមេត្តាបានជ្រាបនិងជ្រាបថាដំណើរការសាងសង់ព្រះពុទ្ធបដិមាទ្រង់ផ្ទុំបដោយ18ម៉ែត្រនៅក្នុងវត្តនេះដែលសាងពីថ្មភក់នោះបានសម្រេចចប់សព្វគ្រប់ 100% ហើយដោយឡែកចំពោះថវិកាដែលជំពាក់ជាងនឹងថ្លៃសម្ភារៈវិញនោះនៅខ្វះចំនួន $8,000 អាមេរិកទៀតអាស្រ័យហេតុនេះសូមបើកទទួលពុទ្ធបរិស័ទអ្នកមានសទ្ធាជ្រះថ្លាចង់ចូលកសាងព្រះពុទ្ធបដិមាមួយឈ្មោះ $150នៅខ្វះចំនួន45ឈ្មោះរីឯរតនបល្ល័ង្កវិញនោះនៅខ្វះចំនួន16ឈ្មោះក្នុងមួយឈ្មោះមួយឈ្មោះត្រូវចូលបច្ច័យកសាងចំនួន$300របងវត្តមួយជុំវិញមានចំនួន131ប្លង់ពុទ្ធបរិស័ទដែលបានចូលរួមជាវបានចំនួន30ប្លង់ហើយនៅខ្វះចំនួន101ប្លង់ទៀតរបងនេះក្នុងមួយប្លង់មួយប្លង់ថ្លៃ$1,000បំពាក់ដោយក្បាច់រចនាបែបបត់បុរាណខ្មែររៀបអឹត20កម្ពស់3ម៉ែត្រគុណនឹង3ម៉ែត្រដំបូលប្រក់ក្បឿងពណ៌សេរ៉ាមិចលើសពីនេះដែរក្នុងការចូលចាប់កុសលកសាងរបងវត្តនេះគណៈកម្មការសាងសង់ក៏បានបែងចែកជាសមាគមចំនួនគ្នា5នាក់ក្នុងមួយប្លង់ក្នុងនោះម្នាក់ម្នាក់ត្រូវចូលក្នុងសមាគមកសាងរបងនេះ$200សសរប្រាសាទឋានព្រំវិញនៅខ្វះចំនួន32ដើមក្នុងមួយដើមមួយដើមថ្លៃ1500ដុល្លារដោយឡែកកថានទានមហាសាមគ្គីខួបឆ្នាំទី17នៃវត្តត្រពាំងឈូកសសរ108នេះនឹងប្រព្រឹត្តទៅនៅថ្ងៃ100ដដែល
ពុទ្ធបរិស័ទដែលមានឈ្មោះជាអ្នកប្រាំបុណ្យកឋិនគណៈកម្មការបុណ្យក៏នៅតែរក្សាប្រណិមនឹងឈ្មោះពុទ្ធបរិស័ទជាអ្នកប្រាំបុណ្យកឋិននៅឆ្នាំពុទ្ធសករាជ2568ឆ្នាំសកលឆ្នាំ2024នេះដល់ដែរឆ្នាំនេះថ្ងៃ100ស្ថិតនៅក្នុងថ្ងៃសុក100ខែអាសត់ឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី18ខែតុលាឆ្នាំ2024ធ្វើតែមួយព្រឹកដូចឆ្នាំមុនមុនដែររីឯស្បង់ស្បាយត្រៃចីវរជាអង្គរបស់កឋិនទានគណៈកម្មការសាងសង់ពុំបានបង្គាប់ពុទ្ធបរិស័ទឡើយតែដោយហើយទៅពុទ្ធបរិស័ទអាចជាសូមបីតែស្បង់កាត់ដាច់ពេញຂະຫນາດល្អមួយក៏អាចធ្វើជាអ្នកប្រើបុណ្យកឋិនបានផងដែរបច្ច័យតម្កល់កសាងជាទំនាប់ហៅថាប្រាក់សង្កត់ត្រៃវិញនោះគណៈកម្មការសាងសង់នោះក៏ពមៀតបង្កប់រាប់ជាពុទ្ធបរិស័ទឡើយប៉ុន្តែក្រោយប្រារព្ធពិធីបុណ្យគណៈកម្មការបុណ្យនឹងមើលតាមប្រណិមឈ្មោះពុទ្ធបរិស័ទស្រង់យកមកពិចារណាមើលបើពុទ្ធបរិស័ទញោមញាតិធរណាដែលបានបច្ច័យតម្កល់កសាងឬសង្កត់ត្រៃចាប់ពី150ដុល្លារឬស្មើនឹង600,000រៀលឡើងទៅនោះប្រណិមនឹងឈ្មោះពុទ្ធបរិស័ទនឹងយកទៅដាប់ឆ្លាក់ចូលក្នុងការកសាងព្រះពុទ្ធបដិមាទ្រង់ផ្ទុំមួយឈ្មោះប្រគិនជូនដោយស្វ័យប្រវត្តិសូមបញ្ជាក់ថាបច្ចុប្បន្ននេះប្រណិមឈ្មោះពុទ្ធបរិស័ទបានព្រិននៅលើស្បែកដាក់តាំងបង្ហាញឲ្យពុទ្ធបរិស័ទចូលមកទស្សនារួចហើយនៅខាងក្រោយព្រះពុទ្ធបដិមាទ្រង់ផ្ទុំខាងត្បូងព្រះវិហារប៉ុន្តែពុំទាន់បានដាប់ឆ្លាក់នៅលើថ្មម៉ាបដល់ឡើយទេរងចាំមានដំបូលអគារត្រឹមត្រូវទើបអាចដាប់ឆ្លាក់នៅលើថ្មម៉ាបចំពោះឈ្មោះដែលបានដាក់តាំងបង្ហាញនេះបើពុទ្ធបរិស័ទមកពិនិត្យមើលហើយឃើញបាត់ឈ្មោះញោមញាតិធម៌មួយណាសូមធ្វើការតំណាក់តម្ដងហៅមកកាន់លេខ012 660និង550ម្ដងទៀត012 660និង550ឬ015 660និង550ស្ដាប់ការផ្សាយតាមរយៈវិទ្យុជនពិការភ្នែករាជធានីភ្នំពេញចាប់ពីម៉ោង 5:30 នាទីដល់ម៉ោង 6:00 ល្ងាចរៀងរាល់ថ្ងៃវិទ្យុជនពិការភ្នែកខេត្តកំពង់ចាមចាប់ពីម៉ោង 6:00 ដល់ម៉ោង 6:30 នាទីរៀងរាល់ថ្ងៃវិទ្យុជនពិការភ្នែកខេត្តបន្ទាយមានជ័យចាប់ពីម៉ោង 6:00ដល់ម៉ោង 6:30 នាទីព្រឹកជារៀងរាល់ថ្ងៃពុទ្ធបរិស័ទក៏អាចទស្សនានិងស្ដាប់នៅលើបណ្ដាញព័ត៌មានសង្គម YouTube និង Facebook ដែលមានអាស័យដ្ឋានជាអសរខ្មែរព្រះឧត្តមកិច្ច No Vani ជារៀងរាល់ថ្ងៃសូមអនុមោទនាកសាងបញ្ចប់និងបង្ហើយព្រះពុទ្ធបដិមាទ្រង់ផ្ទុំបណ្ដោយ18ម៉ែត្រនឹងកឋិនទានមហាសាមគ្គីគ្រប់ព្រះអង្គនិងគ្រប់គ្នាសូមអរព្រះគុណនិងសូមអរគុណសាធុ
ហាពុទ្ធសាសនិកខ្មែរខេមរៈជាតិយាត្រធរជាអ្នកស្ដាប់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់ដោយនីតិរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយនោះកម្មវិធីផ្សាយសម្ដែងព្រះពុទ្ធសាសនាសូមលំអរកាយក្រាបនមស្ការថ្វាយបង្គំលានិងសូមចម្រើនពរលាគ្រាតចាកពីសោតន្ត្រីយារម្មនៃមហាពុទ្ធបរិស័ទជាអ្នកស្ដាប់តែត្រឹមប៉ុណ្ណេះសិនចុះនីតិយើងសូមសន្យាថានឹងវិលមកជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដ៏ដែរសូមពុទ្ធបរិស័ទបានប្រកបដោយនូវព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនាក្រៅតែពីពុទ្ធបរិស័ទស្ដាប់និងសិក្សាតាមរយៈស្ថានីយ៍វិទ្យុជនពិការភ្នែករាជធានីភ្នំពេញហើយពុទ្ធបរិស័ទក៏អាចសិក្សាជាបន្តបន្ទាប់នៅកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញព័ត៌មានសង្គម YouTube និង Facebook ដែលមានអាសយដ្ឋានជាអក្សរខ្មែរព្រះអធិមកិច្ចណូវានីឬ Telegram ព្រះចៅអធិការវត្តត្រពាំងឈូកសស108រយៈពេល30នាទីនេះជារៀងរាល់ថ្ងៃផងដែរទូរស័ព្ទលេខ012ឬក៏ក្បាល015ឯលេខខាងចុង660និង550 012ឬ015 660និង550